មួយម៉ាត់យ៉ាងចាក់ដោតក្រៅចេមៃត្រូវចៅផ្លន់បានសម្រេចស្រាប់តែលឺព្រីយ៉ាដេកធ្វើរឿងមួយនេះបងប្អូនជាទីគ្រប់រອບអានអ្នកនាងលឺព្រីយ៉ាដែលគេឧស្សាហ៍ឃើញបង្ហោះនឹងក៏ដូចជាបង្អួតមីពេជ្រនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook មិនចាញ់ចេមៃប៉ុន្មានទេសូមជម្រាបផងដែរថាអ្នកលក់លេងអនឡាញល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាចេមៃគឺត្រូវបានចៅផ្លន់ យកគ្រឿងពេជ្ររបស់ខ្លួនអស់ប្រមាណជា3ខ្សែយ៉ាងណាក៏ដោយចំពោះករណីនេះអ្នកប្រាស្រ័យបណ្ដាញជំន្នះទំនងសង្គម Facebook ជឿច្រើនកំពុងតែមានការងឿងច្ងល់នឹងចោតជាសំណួរសួរថាហេតុអ្វីចោរចូលទៅប្លន់ផ្ទះជមីទៅយកតែខ្សែក3ខ្សែហើយទៅយកតែដុំកាមេរ៉ាសវត្តភាពប៉ុន្តែខ្សែកខ្សែដៃចញ្ចៀនពេជ្រមៀពេជ្រនឹងក៏ដូចជាក្រវល់ពេជ្រ នឹងលុយនៅក្នុងកាបូបបាយជាចៅមិនយកទៅយកតែខ្សែកបីខ្សែនៅក្នុងទូដាក់ស្របពេលដែលចៃមីនឹងពាក់ឡើងច្រែកច្រែកចៅអត់ព្រមយកនៅក្នុងករណីនេះផងដែរយើងតាំងតើឃើញសកម្មភាពផ្លន់នីមួយនេះមួយគឺពួកគេតាំងតែឲ្យជន់រងគ្រោះដោះចញ្ចៀនដោះខ្សែកដោះក្រវល់និងប្រគល់លុយឲ្យចៅតែម្ដងប៉ុន្តែចៅលើកនេះគឺគាត់អត់ព្រមយកអស់នឹងទេដោយដឹងច្បាស់ណាស់ចូលទៅយកនៅក្នុងទូដាក់តែម្ដង ហើយឲ្យជូនទៅឲ្យມັນត្រឹមតែបំណងយកតែដុំកាមេរ៉ាទៅបាននៅក្នុងសកម្មភាពមួយនេះផងដែរយើងងារមកមូលលើប្រយាលើប្រីយ៉ាវិញនាងក៏ហាក់បីដូចជាមានការព្រួយបារម្ភលែងសើពទៀតដូចមុនហើយដោយដែលប្រិយមិត្តបងប្អូនបានជ្រាបចម្ពោះលើប្រីយ៉ានឹងបងប៉ូលីសទៅតែឆ្លងកាត់ថ្ងៃជ័យស្ដីមង្គលរបស់ខ្លួនហើយនឹងមានក្តីសោកខ្លាំងណាស់ ការឡាយលក់លេជាមួយនឹងគ្នារាល់ថ្ងៃដោយមានអ្នកគ្រប់ត្រួតចរន្តហើយមើលទៅពួកគេទាំងពីរអ្នកខំរកស៊ីខ្លាំងណាស់រួមគ្នាយ៉ាងស្វិតស្វិតធ្វើឲ្យប្រិយមិត្តនិយាយឲ្យថាពិតជាសរសើរមិនដាច់ពីមាត់ចំពោះការខិតខំរបស់ពួកគេយ៉ាងណាមិនដូចដែលបងប្អូនប្រិយមិត្តបានជ្រាបនឹងដឹងហើយថានឹងស្គាល់ហើយថាអុកញ៉ាអ៊ីនស៊ឺ៣ពពាន់ជាមួយនឹងគាត់គឺជាបុគ្គលជោគជ័យខ្លាំងមែន តាមរយៈបណ្ដាញទំនាក់ទំនងសង្គម TikTok Facebook Social Media ផ្សេងៗទៀតដោយមានអ្នកគាំទ្រផលិតផលក៏រាប់មើលអ្នកនៅក្នុងវិស័យអនឡាញអ្នកលក់លេออนไลน์ល្បីឈ្មោះផ្សេងៗទៀតក៏ស្គាល់គាត់ច្បាស់ដែរដោយលែកអកញាអៀនស៊ឹមីគឺជាត្រកូលអភិជនដែលមានលុយវ៉ាលៀនហើយចៃមីនឹងហ្នឹងគឺមានរឿងរាយច្រើនណាស់នៅពេលកន្លងទៅដែលគេអង្កេតឃើញនៅពេលថ្មីថ្មីនេះរឿងច្រើន មួយចំនួនដែលអ្នកលក់លេដូចគ្នានឹងមានការប៉ះទង្គិចគ្នាជាដាំនឹងមកខាងទៀតគឺมันមានការប្រតិកម្មអ្វីទាំងអស់នៅក្នុងនោះផងដែរពី3ឆ្នាំមុនគឺលោករិយាក៏ធ្លាប់ត្រូវបានក្រុមចោរកោះចោលផ្ទះយកទូដែកអស់មួយនៅក្នុងប្រតិបត្តិការយ៉ាងងារមកមើលក្រលេទៅមើលអ្នកលក់លេអនឡាញដូចគ្នាគឺលោកស្រីអៀនសមីឯនេះវិញក៏ដូចវាសនានាងរិយាផងដែរ ដោយអៀនស៊ែមីគឺត្រូវបានចោរចោលប្លន់នៅក្នុងថ្ងៃទី19ខែធ្នូឆ្នាំ2021នេះដោយផ្អើលអស់មហាជននិងសាព័ត៌មានតូចធំនានាចុះផ្សាយព្រៀតនឹងបានធ្វើសកម្មភាពបង្ហោះសកម្មភាពរបស់អកញាអៀនស៊ែមីដែលត្រូវបានក្រុមចោរមួយក្រុមបំភាក់ដោយអាវុធប្រភេទវែងមួយដើមនិងក្លីបីដើមដោយប្លន់បានសម្បត្តិ ដំងឡាយដោយឆ្លាយរហូតទៅដល់ចិត្ត10លានដុល្លារតាមការបើកបាយងតតាមការបញ្ជាក់ចុងក្រោយនេះគឺមានប័ណ្ណតែខ្សែកោបៃខ្សែតែបណ្ណហើយអ្វីដែលសំខាន់យើងមិន توان អាចសន្និដ្ឋានថាបានយ៉ាងណានៅឡាយទេករណីផ្្លន់នេះផងដែរយើងងាកមកមើលអ្នកនាងលោករីយ៉ាឯនេះវិញក្រោយពីពេលឃើញផេកស្នងការរដ្ឋនគរបាលរាជធានីភ្នំពេញធ្វើការប្រកាសបកស្រាយច្បាស់ច្បាស់ធ្វើឲ្យមហាជននឹងឯង ធ្វើឲ្យយល់កាន់តែច្បាស់ថាអ្នកនាងលពរីយ៉ាគឺត្រូវបានចោលផ្លន់បានសម្រេចរហូតចិត្ត10លៀនវាមិនមែនជាកាពរទេសូមច្រានចោលទាំងស្រុងចេះស្ដែងដោយដែលលោកបានសាក់សួរចំពោះមុនដំបូងនឹងក៏ភ័យពេកក៏មានការយល់ច្រឡំតែបំណងចេះស្ដែងការបាត់តែខ្សែកចំនួន3ខ្សែធំធំនៅក្នុងទូដាក់តែបំណងយ៉ាងណាមិញគេក៏មិនទាន់ ដឹងតម្លៃខ្សែកពេជ្រទាំងនោះថាមានតម្លៃប្រមាណដល់ឡៃទៅទេយើងចាំមើលវិក័យប័ត្រសិនស្រាប់តែលព្រីយ៉ាកំពុងតែឡាយលក់លេជាមួយនឹងប្ដីយ៉ាងមានក្តីសោកសាច់សបាយក្អាកក្អាយស្រាប់តែមានប្អូនស្រីម្នាក់ចូលទៅខមមិនសួរនឹងប្រាប់បែបនេះថាចោលច្រើនណាស់បងយ៉ាភ្លែតភ្លាមភ្លាមរីយ៉ាបានដាក់ទៅវិញដោយឆ្លើយតបរួមជាមួយនឹងការចំអកលោកលើយថា អនាយបងកំពុងតែភ័យខ្លួនដែរព្រោះបងគ្មានមួយហ៊ុនមួយជីនៅក្នុងដៃនោះទេដូចចំណព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like